Ok, so đây là ngọc nè nâng spa cùng chỉ mấy một căn channel retron ở YouTube chẳngនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញអំពីវិធីសាស្ត្រមួយទៀតនៃការផ្ទេរប្រាក់ពីក្នុងឧទាហរណ៍ជា e-wallet អញ្ចឹងខ្ញុំមានការផ្ទេរប្រាក់ពីធនាគារពី e-wallet truemoney ទៅកាន់ធនាគារbakong ហើយគណនីbakong ហើយខ្ញុំនឹងធ្វើការផ្ទេរពីbakong ហ្នឹងទៅគណនីផ្សេងទៀតដែលខ្ញុំចង់បានអញ្ចឹងឥឡូវនេះអ្វីដែលយើងចង់និយាយជារួមគឺការផ្ទេរប្រាក់ពីtruemoney ទៅកាន់bakongអញ្ចឹងតើគេធ្វើការផ្ទេរប្រាក់ដោយរបៀបម៉េចហើយយើងអាចធ្វើការផ្ទេរប្រាក់តាមរបៀបណាអញ្ចឹងយើងក្នុងនោះគឺត្រូវមាន account របស់truemoney ជាក់ស្ដែងគឺខ្ញុំមាន account truemoney មួយនៅក្នុងទូរស័ព្ទហើយខ្ញុំបាន register ហើយអញ្ចឹងបើសិនជាយើងអត់មាន account ទេយើងអាចធ្វើការ register បានវាមានភាពងាយស្រួលមែនទែនគ្រាន់តែធ្វើការបញ្ចូលលេខទូរស័ព្ទក៏ដូចជាដាក់តាក់ញ៉ាំប័ណ្ណរបស់យើងដើម្បីធ្វើការផ្ទៀងផ្ទាត់គឺយើងអាចបើក account បានស្រួលនិងធ្វើការផ្ទេរប្រាក់បានរហ័សមែនទែនអញ្ចឹងឥឡូវនេះគឺខ្ញុំមាន account truemoney របស់ខ្ញុំមិនទាន់ជាប់អ៊ីនធឺណិតឥឡូវខ្ញុំភ្ជាប់វិញតិចសិនអូខេនេះគឺជា account នៅ truemoney របស់ខ្ញុំហើយគណនីរបស់ខ្ញុំប្រាក់ដុល្លារគឺ00តែប្រាក់រៀលខ្ញុំមានទាំងអស់គឺ1លាន3សែនរៀលអញ្ចឹងនៅក្នុងការផ្ទេរប្រាក់នេះគឺខ្ញុំនឹងធ្វើការផ្ទេរទឹកប្រាក់1លាន3សែននេះចូលទៅក្នុងapp bakong របស់ខ្ញុំវិញគណនីbakongអញ្ចឹងពេលដែលយើងចូលដល់ក្នុងគណនី truemoney អ្វីដែលយើងចូលបន្ទាប់គឺយើងមើលទៅខាងក្រោមកន្លែងគេដាក់ថាផ្ទេរប្រាក់ឬមួយក៏យើងអាចចូលទៅក្នុង slide កន្លែងនេះរបស់គេហ្នឹង banner ហ្នឹងគេដាក់ថាផ្ទេរប្រាក់រវាង bakong ហ្នឹងហើយយើងចុចហ្នឹងក៏បានដែរតែបើសិនជាយើងអត់ធ្លាប់ទេយើងអាចចូលទៅកាន់ចំណុចផ្ទេរប្រាក់នៅចំណុចកណ្ដាលផ្នែកខាងក្រោមគេហ្នឹងគឺចុចចូលឲ្យផ្ទេរប្រាក់មកគឺវាដាក់ថារងចាំហើយយើងឃើញនេះជាការផ្ទេរប្រាក់ពីមុនរបស់ខ្ញុំអញ្ចឹងពីមុនគឺខ្ញុំផ្ទេរប្រាក់តាមតាម truemoney នឹងដូចគ្នាខ្ញុំយកលុយទៅដាក់ក្នុង truemoney ហើយបន្តមកទៀតខ្ញុំបាញ់ពី truemoney ទៅកាន់ ABA អញ្ចឹងមូលហេតុរបស់ខ្ញុំធ្វើអញ្ចឹងគឺដោយសារតែខ្ញុំនៅក្នុងទីរួមស្រុកដូច្នេះมันមាននៅសាខាធនាគារ ABA ឲ្យខ្ញុំធ្វើការដាក់តាមរយៈ ATM ឲ្យបានទេអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានគឺធ្វើការផ្ទេរប្រាក់ពីលុយដែលខ្ញុំមាននៅក្នុងដៃហ្នឹងទៅកាន់ truemoney ដែលនៅជិតខ្ញុំអញ្ចឹងនៅសាខាទីរួមស្រុកហ្នឹងគឺគេមានភ្នាក់ងារ truemoney វិញជាដើមយ៉ាងហ្នឹងហើយយើងអាចធ្វើការយកលុយទៅដាក់ទៅយើងបង្កើត account ស្រួលមែនទែនបង្កើតដោយខ្លួនឯងមកដាក់លេខទូរស័ព្ទដាក់តាក់ញ៉ាំប័ណ្ណរបស់យើងពេលដែលគេផ្ទៀងផ្ទាត់គឺយើងអាចប្រើប្រាស់បានអញ្ចឹងខ្ញុំយកលុយហ្នឹងទៅដាក់ក្នុង truemoney បន្តមកទៀតខ្ញុំបាញ់ពី truemoney ទៅកាន់ ABA ហើយការបាញ់ហ្នឹងគឺមានការកាត់សេវាផ្សេងប្រាក់កម្រៃផ្សេងជាដើមអញ្ចឹងវាធ្វើឲ្យខ្ញុំមានផលវិបាកក្នុងការផ្ទេរប្រាក់ប៉ុន្តែក្រោយមកទៀតគឺខ្ញុំបានតែជាមួយនឹង app bakong ហើយឃើញថា bakong គឺងាយស្រួលប្រើគឺមិនមានការផ្ទេរប្រាក់ទេអញ្ចឹងនៅពេលដែលខ្ញុំចូលទៅកាន់លេខផ្ទេរប្រាក់អ្វីដែលខ្ញុំធ្វើការបន្ទាប់នោះគឺខ្ញុំចូលទៅកាន់ពាក្យថាផ្ទេរប្រាក់ទៅគណនីធនាគារអញ្ចឹងខ្ញុំចុចកន្លែងផ្ទេរប្រាក់ទៅគណនីធនាគារគឺយើងមានឃើញពាក្យថាធនាគារ ABA ធនាគារស្ថាបនានិង bakong អញ្ចឹងមកឥឡូវនេះយើងមាន account bakong របស់យើងអញ្ចឹងយើងចុចចូល bakong តមកទៀតយើងវាយលេខទូរស័ព្ទអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំគឺ068530692ហើយតមកខ្ញុំចុចយកពាក្យថាបន្តឥឡូវនេះខ្ញុំចូលទៅក្នុងគណនីរៀលខ្ញុំ select យក KHR ហើយខ្ញុំវាយចំនួនទឹកប្រាក់1លាន3សែនហើយខ្ញុំចុចយកពាក្យថាបន្តហើយនេះចំនួនទឹកប្រាក់គឺ1លាន3សែនហើយថ្លៃសេវាគឺ0រៀលអញ្ចឹងมันមានការកាត់សេវាទាំងអស់អញ្ចឹងខ្ញុំអាចធ្វើការคลิกយកពាក្យថាយល់ព្រមហើយខ្ញុំវាយលេខកូដរបស់ខ្ញុំចូលអូខេឥឡូវការផ្ទេរប្រាក់របស់ខ្ញុំបានជោគជ័យហើយខ្ញុំឃើញមានលោតនៅទឹកប្រាក់ចំនួន1លាន3សែននៅក្នុង app bakong ខ្ញុំផងដែរអញ្ចឹងនេះគឺជាវិធីងាយស្រួលមែនទែនក្នុងការផ្ញើប្រាក់ពី app bakong ពីការដាក់ប្រាក់ទៅក្នុងtruemoney ហើយយើងធ្វើការបាញ់ពី truemoney ទៅកាន់ bakong ហើយយើងអាចធ្វើការបាញ់បន្តទៀតទៅកាន់ ABA ពីក្នុង bakong ដូចដែលវីដេអូដែលខ្ញុំបានធ្វើមុនអញ្ចឹងនេះគឺជាវីដេអូមួយបង្ហាញអំពីការផ្ទេរប្រាក់ដ៏ងាយស្រួលពីe-wallet truemoney ទៅកាន់bakongបាទសូមអរគុណ